វគ្គមុនយើងធ្វើជោគជ័យមួយសាអញ្ចឹងឥឡូវនេះវគ្គវាមានវគ្គបន្តទៀតគោនេះដើរសុកសុកតែបើទុនជើងឲ្យលែងងើបលេងអីតាំងពីប្រុសលើស្មានេះនឹងសង្ឃឹមថាវគ្គនេះយើងអាចជួយវាដូចវគ្គមុនជោគជ័យថាយើងជីកតើឲ្យជើងមុខជើងក្រោយវាបានឈរហើយមានកម្លាំងជាងមុនអញ្ចឹងកុំឲ្យផ្លោះស្នៀតដូចវគ្គមុនមុនទៀតអញ្ចឹងចាំមើលថាវគ្គនេះអាចជួយគោមកក្បាលនេះបានដែរ ចឹងឥឡូវនេះក្រុមកាយយើងកំពុងជីកអញ្ចឹងចាំមើលថាវាអាចជួយសង្គ្រោះគោនេះបានអត់អញ្ចឹងលេខកូដគោនេះគឺ037ពណ៌លឿងណាគោយតុងហ្នឹងគោនេះវាកាយធ្វើពុតតែវគ្គមុនដាក់បាខ្មែរឃើញបាតុនជើងលើកលែងរួចបាទៅបាត់ពុតធម្មតាអញ្ចឹងអត់ដឹងថាឥឡូវនេះវាធ្វើពុតឬក៏មិនទេ ចូលចិត្តបានខ្វះ ថ្ងៃហ្នឹងមែន ថ្ងៃហ្នឹងមែនបូរ៉ាក៏នៅហ្នឹងមែននៅតែពីរនាក់គាត់ថាបាដូពូពួយលាជឿវាទៅហ្នឹង តោះ1 2 3 បី ទឹកបែកតោះបាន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  អឺគ្រប់ហ្នឹងហើយ ធ្វើហើយធ្វើហើយ ដក ដកដៃចេញ ដកដែរពេលដកដែរ ហត់បងបង អឺមុតមុតពាក់កន្លែង នោះវិញមកជើងទៅនេះ ដាក់ជើងមុនអត់ជើងមុនចុះ ចុយអា ខឹងខ្លាំងទី លើលើ អើអេតិចលត់ក្រ ថាទៀបក្រោយពុះក្រោយមែនទេអាក្រោយឆើយនឹងតិច អា វាឈរហ្នឹងណាតែក៏ខ្ពស់ពេកជើងក្រោយជ្រៅឡើង ក្រោយត្រូវពុះទី ក្រោយគោះមែន ក្រោយមកតិចទៀតណា ញីវក្រោយ ព្រោះក្រោយពុះជាង ឃើញដល់ពេលអីវាឈរហ្នឹង ដាក់ទៅឈរ ហូចា ចឹងនេះបន្ទាប់ពីយើងទាញវាមកដាក់ទីតាំងដែលយើងត្រៀមទុកសម្រាប់ឲ្យវាថាវាឈរជើងមុខឈរជើងក្រោយបានវាដាក់ចំណីវាស៊ីនឹងទឹកផឹកអញ្ចឹងមុននេះវាជើងមុខវាកម្រាក់អត់រួចទេវាអត់ប្រឹងណាឥឡូវនេះវាឈរវាឈរចាប់បានឈរហើយ ចឹងមើលតាមវិធីផឹកហ្នឹងក៏យើងភ្លេចដែរប្រហែលយើងបានចាក់ថ្នាំដែរចាក់ថ្នាំឲ្យវាចាក់ថ្នាំទៅវាខ្លះដែរបំពន់នេះតិចទៅថ្នាំតិចហើយដោយសារវាមានក្តៅខ្លួនដែរក៏យើងចាក់ថ្នាំផ្សះវាដែរនេះគោយើងឈឺម្សិលមិញឥឡូវថ្ងៃនេះថ្ងៃទី2អីយើងមានថែមមួយមុខទៀតស្រាងធំដើម្បីជំនួយកម្លាំងវាឲ្យឆាប់ស្រួលខ្លួនបច្ចុប្បន្ននេះវាងើបឈរធម្មតាមើលបង មានកម្លាំងចូលឲ្យយើងអត់បានអត់អត់តន់លើកវាចេញទេមកវាដាច់តនេកម្សាទៀតថ្ងៃនេះបច្ច្រកពីតែពីរសារ៉ាឯងមានសារ៉ាងធំសារ៉ាងតូចចាំមើលលទ្ធផលមិនដែរឥឡូវកំពុងមានកម្លាំងគេកំពុងតែងើបចេញហើយយើងក៏ឲ្យងើបដាច់ដៃលឹងហាច់លងតនេកតាដាច់ម្សាទៀតចប់លើទៅរួចចឹងត្រូវទប់វាកុំឲ្យចេញក្រៅសោះនេះយប់ឡើងដាក់មកសារ៉ាងធំទៀតផឹកហ្នឹង3សារ៉ាងឥឡូវហ្នឹងដាក់2សារ៉ាងមានកម្លាំង7ណា ឈរបានតែតែអត់តន់បដ ாய் បាទជំរាបសួរបងប្អូននេះមកកន្លែងយើងផ្អាប់ស្មៅរបស់យើងណាអញ្ចឹងនេះប្រហែលហើយជាប្រហែលធំច្រើនដែរចូលមួយតោនពីរតោនណាអញ្ចឹងណាអញ្ចឹងយើងផ្អាប់ហើយពីខ្លះបងប្អូនខ្លះគាត់សួរខ្ញុំកន្លែងថ្ងៃនេះខ្ញុំលើកបន្តិចចុះអឺគុំតុងវិហាក្តៅតែហាក្តៅខូចមកផ្អាប់ នេះគ្រប់គ្រប់ទៅហើយឥឡូវនេះយើងនឹងលាយនេះកន្ទក់1គីឡូអញ្ចឹងខ្ញុំនឹងលាយស្មៅផ្អាប់ឬក៏ស្មៅស្រស់របស់ Super Napier ហ្នឹងប្រហែលជា5ទៅ8គីឡូដើម្បីលាយឲ្យគោដែលយើងឈឺមួយថ្ងៃហ្នឹងគោដែលថាទុនជើងយើងជីងដៅហ្នឹងអញ្ចឹងយើងលាយអញ្ចឹងមើលទៀតខ្ញុំលាយប្រាប់ពីវិធីលាយខ្លះខ្លះដើម្បីពៅឲ្យគោដែលថាយើងខ្សោយហ្នឹងឲ្យវាមានឆាប់មានកម្លាំងមកវិញអញ្ចឹងណាអញ្ចឹងនេះគឺដែលស្មៅផ្អាប់របស់យើងតែយើងផ្អាប់នេះផ្អាប់អត់មានលាយមួយទឹកស្ករណា យើងប្រហែលមកវាអាចថាខ្ទង់5ទៅ8គីឡូអញ្ចឹងពេលយើងចាប់យើងអាចដឹងថាវាប្រហែលប៉ុន្មានទេហើយយើងលៃមួយដែរបើយើងដាក់ច្រើនពេកក៏ប្រហែលវាគោយើងស៊ីអត់អញ្ចឹងកន្ទក់កន្ទក់អីមួយស្មៅផ្អាប់និយាយតែប៉ុណ្ណេះវាខ្ទង់លបាក់5ទៅ8គីឡូខ្ញុំបងប្អូនសម្រាប់ស្មៅផ្អាប់អឺមិនបាច់ចាំដាក់ទឹកស្ករក៏បានដែរបើសិនជាយើងថាពេលយើងដាក់ចំណីឲ្យវាយើងដាក់ទឹកស្ករបានធម្មតាស្មៅ Super Napier នេះវាមានជាតិផ្អែមស្រាប់ហើយអញ្ចឹងពេលយើងផ្អាប់ទៅ ឈ្ងុយឈ្ងុយខ្លាំងហ្មងឈ្ងុយដូចអឺគេថាដូចស្ករដូចវាមានជាតិស្ករដូចស្ករងូពិសេសបើយើងនិយាយចំដូចអំពៅអំពៅអាគេថាអំពៅយើងយើងចាស់តែពេលយើងកិនហូបទៅវាខុសពីអំពៅដែលខ្ចីទៅមានបែបហ្នឹងខ្ញុំឃើញវាផ្អែមឈ្ងុយហ្មងឈ្ងុយអញ្ចឹងឥឡូវនេះអូយអញ្ចឹងឥឡូវនេះយើងយកអាស្មៅផ្អាប់ហ្នឹងលាយជាមួយរូបមន្តរបស់យើងដែរអញ្ចឹងអញ្ចឹងសម្រាប់ស្មៅបើយើងមានអាស្មៅ super នេះពីល្អទាំងផ្អាប់ទាំងស្រស់គឺវាមានប្រូតេអ៊ីនខ្ពស់ហើយវាមានជាតិផ្អែមគោចូលចិត្តស៊ីឆាប់ឡើងគីឡូដែរឆាប់ឡើងសាច់អញ្ចឹងណាដោយសារមកយ៉ាងនេះយើងបដោតស្មៅនេះសម្រាប់ទៅលើគោពូជគោសាច់របស់យើងអញ្ចឹងយើងឲ្យគោពូជយើងស៊ីស្មៅព្រៃធម្មតាទៅអញ្ចឹងសម្រាប់ថ្ងៃនេះតែខ្ញុំត្រូវបើកដើម្បីលាយចំណីឲ្យគោដែលខ្សោយអញ្ចឹងខ្ញុំមកបើកមើលក៏ហត់ហើយក៏ថតឲ្យបងប្អូនបន្តិចដែរព្រោះឈ្ងុយមែនឈ្ងុយឈ្ងុយអរគុណច្រើនបងប្អូន ពូយើងចាប់ដើមឈរមានកម្លាំងឡើងវិញអញ្ចឹងយើងលាយចំណិនចំណីមួយបែបទៀតអញ្ចឹងយើងលែងចាំបាច់ចាក់ថ្នាំពៅទៀតហើយអញ្ចឹងណាអញ្ចឹងយើងប្រើចំណីបំពន់ហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំមានស្មៅផ្អាប់ super napier ខ្ញុំមានពងទា2គ្រាប់ខ្ញុំមានចំណីសម្រាប់កន្លះគីឡូហើយនឹងកន្ទក់កន្ទក់មាត់របស់យើងហ្នឹង1គីឡូដែរអញ្ចឹងណាអញ្ចឹងឥឡូវនេះយើងប្រើជាមួយនឹងស្ករងូយើងមានដាក់អីស្ករងូក៏បានអីស្ករអំពៅអីបានស្ករព្រៀងក៏បានដែរនេះយើងដាក់ប្រហែលជា2ស្លាបព្រាទៅនេះមុនហ្នឹងខ្ញុំបានដាក់អំបិលមួយស្លាបព្រាដែរអញ្ចឹងណាអំបិលក៏មួយស្លាបព្រាមួយពីរស្លាបព្រាទៅអញ្ចឹងអញ្ចឹងឥឡូវនេះនេះស្កររបស់យើងដាក់ចូលហើយ4មុខអញ្ចឹងយើងកោសពងទាអញ្ចឹងពងទាយើងយកតែក្រហមយកអាសទៅដោយសារវាឆ្អាប បងប្អូនពីទៅក្រហមភាសាសវាឆ្អាបចឹងអាចគោវាស៊ីចឹងយើងយកតែក្រហមមកអញ្ចឹងសម្រាប់រូបមន្តយើងចឹងយើងលាយច្បល់វាចូលគ្នាចឹងស្មៅបងប្អូនអាចបើមានស្មៅស្រស់ដាក់ស្មៅស្រស់បើមានស្មៅផ្អាប់ស្មៅផ្អាប់តែគាត់ថាស្មៅផ្អាប់ធម្មតាវាឈ្ងុយព្រោះស្មៅ super napier ប្រភេទផ្អាប់គឺឈ្ងុយហ៎ឈ្ងុយដូចអឺនិយាយទៅដូចទឹកអំពៅចឹងដូចទឹកអំពៅចឹងអាទឹកអំពៅអាដើមចាស់ចាស់មិនដើមខ្ចីធម្មតាខ្ញុំញ៉ាំទឹកអំពៅយើងចង់បានអាដើមខ្ចីខ្ចីឲ្យវាឆ្ងាញ់តែពេលរៀងដើមអំពៅរៀងចាស់វាធ្វើឲ្យទឹកអំពៅហ្នឹងវារសជាតិអត់សូវឆ្ងាញ់ដូចដើមខ្ចីអញ្ចឹងអាស្មៅផ្អាប់នេះវាមានជាតិផ្អែមច្រើនហើយប្រូតេអ៊ីនល្អអញ្ចឹងទាំងស្មៅស្រស់ទាំងស្មៅផ្អាប់យើងប្រើ5ទៅ8គីឡូទៅដាក់5ក៏បាន8បានមើលតាមទំហំគុយចាស់ដែងអញ្ចឹងណាអញ្ចឹងឥឡូវនេះខ្ញុំលាយចូលគ្នាខ្ញុំមានចំណីសម្រាប់ខ្ញុំមានកន្ទក់ហើយប្រភេទការលាយទឹកពៅបើបែបផ្សេងទៀតនេះខ្ញុំលាយចំណីសិនឲ្យស៊ីចំណីឲ្យហើយសិនអញ្ចឹងបន្ទាប់ពីយើងលាយចំណីហើយយើងដាក់ឲ្យវាស៊ីហើយមិនមែនយើងដាក់ទាំងអស់ហើយណាដោយសារអីយើងសុខចិត្តដាក់បន្តិចបន្តិចឲ្យវាស៊ីច្រើនដងគ្រាន់បើជាងស៊ីម្ដងអញ្ចឹងណាព្រោះធម្មតាកុំឲ្យវាវាកាពះវាឲ្យវាស្រួលតាមដំណើរកុំបង្ខំវាហើយវាតិចតិចកុំបង្ខំហើយសូម្បីតែរឿងលើតែប៉ុន្តែថ្ងៃវាអាចខ្ញុំអាចដកចេញពីនេះបានខ្ញុំអត់ដកចេញទេដោយសារវាអត់ទាន់100%ទេអញ្ចឹងយើងព្យាយាមធ្វើមិនបន្តិចបន្តិចបន្តិចឲ្យគោយើងឡើងកម្លាំងមានកម្លាំងវិញចាំយើងស្រែចេញតែប៉ុតវាថ្ងៃវាត្រូវលុតចេញខ្លួនឯងទេតែយើងទុកវាឲ្យវាលុតចេញហ្នឹងនេះចំណៃរបស់យើងអញ្ចឹងយើងមានសល់ខ្លះដែរហេហាម៉ូនេះលុតស៊ីពួកនេះឃើញបានណាតែលេអានេះគោឲ្យយើងអឺប្រកាសសភនិមិត្តហើយតែយើងថាដល់ពេលវេលាយើងត្រូវឆែកដែរអាខ្លះយើងអត់ប្រកាសថាវាជាប់ជាប់យើងត្រូវឆែកតែដោយសារវាអត់រយដែរតែយើងអត់ទាន់ច្បាស់តែយើងតែគិតតាមរយៈពេលអីចឹងណាចំណៃអឺស្មៅផ្អាប់គឺគោចូលចិត្តចំលាយចំណីលាយកន្ទក់លាយស្មៅផ្អាប់លាយទឹកស្ករលាយចំណីសម្រាប់ថែមអំបិលតិចតួចឲ្យបើតែប៉ិតងើបឈរបានឲ្យយើងឲ្យវាមានកម្លាំងខ្លាំងតិចសិន។